នៅព្រឹកថ្ងៃទី23ខែមិថុនាឆ្នាំ2021ឯកឧត្តមប្រាក់សុខុនឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីការបរទេសនិងសហប្រតិបត្តិការអន្តរជាតិនៃព្រះរាជាណាចក្រកម្ពុជាបានជួបប្រជុំទ្វេភាគីជាមួយឯកឧត្តមដូមីនីករ៉ាអាប់រដ្ឋមន្ត្រីការបរទេសនិងអភិវឌ្ឍន៍នៃចក្រភពអង់គ្លេសនៅទីស្តីការក្រសួងការបរទេសកម្ពុជាក្នុងឱកាសដែលឯកឧត្តមរដ្ឋមន្ត្រីការបរទេសអង់គ្លេសអញ្ជើញមកបំពេញទស្សនកិច្ចផ្លូវការនៅព្រះរាជាណាចក្រកម្ពុជាតបតាមការអញ្ជើញរបស់ឯកឧត្តមអបនាយករដ្ឋមន្ត្រីប្រាក់សុខុនរដ្ឋមន្ត្រីការបរទេសនិងសហប្រតិបត្តិការអន្តរជាតិនៃព្រះរាជាណាចក្រកម្ពុជាជំនួបទ្វេភាគីបានធ្វើឡើងដោយផ្ដោតពិភាក្សាលើទិដ្ឋភាពផ្សេងៗនៃកិច្ចសហប្រតិបត្តិការទ្វេភាគីព្រមទាំងបញ្ហាតំបន់និងអន្តរជាតិដែលជាប្រយោជន៍និងកង្វល់រួមទស្សនកិច្ចផ្លូវការរបស់ឯកឧត្តមដូមីនីករ៉ាអាប់រដ្ឋមន្ត្រីការបរទេសនិងអភិវឌ្ឍន៍នៃចក្រភពអង់គ្លេសនៅកម្ពុជានាឱកាសនេះនឹងជួយរួមចំណែកជំរុញនិងពង្រឹងបន្ថែមទៀតនៅទំនាក់ទំនងទ្វេភាគីរវាងប្រទេសទាំងពីរនិងការបោះជំហានទៅមុខនៅក្នុងកិច្ចសហប្រតិបត្តិការពហុភាគីក្នុងក្របខ័ណ្ឌអាស៊ានសូមបញ្ជាក់ថាក្នុងឱកាសនៅរាជធានីភ្នំពេញឯកឧត្តមដូមីនីករ៉ាអាប់រដ្ឋមន្ត្រីការបរទេសនិងអភិវឌ្ឍន៍នៃចក្រភពអង់គ្លេសបានជួបជាមួយឯកឧត្តមសាយសំអល់រដ្ឋមន្ត្រីក្រសួងបរិស្ថាននិងទស្សនាសារមន្ត្រីឧក្រិដ្ឋកម្មប្រឡាយពូជសាសន៍ទួលស្លែកនិងមជ្ឈមណ្ឌលឯកសារកម្ពុជាផងដែរ។